មកដល់ថ្មីទៀតហើយបងប្អូនម៉ូតនេះប្លែកទៀតហើយព្រោះកស៊ូខ្សែ3ខ្សែមូលបងប្អូនហ្នឹងហើយហើយរបៀបដាក់ក៏អត់ប្រវាដែរព្រោះវាមានចុងនេះខបដាគេបិទក្លាក់ឡើងហ្នឹងណាវាដាក់ក្លាក់ហ្នឹងមកងាយៗបំផុតអត់ប្រវាទេហើយយើងធ្វើម៉េចកុំឲ្យវាពាន់ខ្សែហ្នឹងចាប់បែបនេះមកទៀតមកខ្សែខាងក្រោមយើងដាក់នៅខាងក្រោមមកព្រោះខ្សែ3នេះអ្នកកំឡាំងដែរបងប្អូនអ្នកចង់ប្រើបែបតឹងតឹងអីគឺអាចប្រើពួកនេះបានតឹងខ្លាំងណាស់